តម្លៃមាសពិតជាឆ្ពោះការឡើងរហូតដល់ទៅចុងឆ្នាំរហូតដល់មានការសម្រេចចិត្តនៃការកាត់បន្ថយអត្រាការប្រាក់ដំឡើងអត្រាការប្រាក់ឬក៏រក្សាអត្រាការប្រាក់ទើបមានការប្រែប្រួលសម្រាប់តម្លៃមាសនៅក្នុងពេលបច្ចុប្បន្នសូមបងប្អូនកុំភ្លេចសរុបរួមណាមើលនៅក្នុងតម្លៃ$4,680នៅក្នុងមួយអោនបើសិនបើវាប៉ះនៅក្នុងតម្លៃនេះហើយប៉ះទៅដល់តម្លៃ$4,700នៅក្នុងមួយអោនទុកសិនទៅរងចាំវាឲ្យវាប៉ះនៅក្នុងតម្លៃ$4,750បងប្អូននឹងឃើញវានឹងឆ្ពោះទៅតម្លៃ$4,800ហើយនឹងឆ្ពោះទៅតម្លៃ$5,000នៅក្នុងមួយអោនបើសិនបើតម្លៃអ្នកដែលគាត់ទិញចាប់ដើមចំណេញច្រើនហើយអាចបញ្ចេញបានខ្លះកុំបញ្ចេញមាសម្ដងទាំងអស់នៅពេលដែលមាសកំពុងតែឡើងថ្លៃបើតែការលុយឬក៏យើងខ្លាចថាវាធ្លាក់មកវិញយើងបញ្ចេញនៅបរិមាណមួយនៅក្នុងបរិមាណតិចណា100%វាចេញយ៉ាងច្រើន25ទៅ30បានហើយប៉ុន្តែនៅពេលដែលមាសវាឡើងទៅដល់កំហុកហើយចាប់ដើមលក់ថែមទៀតយើងបញ្ចេញមាសបន្ថែមទៅទៀតទុកមាសមួយនៅក្នុងរយៈពេលវែងបន្ថែមទៅទៀតដែលការលក់របស់យើងវាមិនទៅទាំងអស់ណាបើសិនបើយើងលក់ទៅម្ដងទៅទាំងអស់អានឹងធ្ងន់ណាស់ពីព្រោះពេលវេលានៃការសន្សំរបស់យើងក៏វាមានច្រើនដែរហើយពេលវេលារងចាំផលចំណេញរបស់យើងគឺក៏វាមិនមែនជាលើកក៏មិនមែនតែម្ដងណាវាមានច្រើនដងនៅពេលដែលមាសកំពុងតែកើនឡើងជំរាបសួរបងប្អូននេះគឺជាហាងចេញមាសនៅថ្ងៃទី25ខែសីហាឆ្នាំ2026អ្វីដែលយើងឃើញកំពុងតែមានការចាប់អារម្មណ៍ខ្លាំងនៅពេលនេះនៅលើបណ្ដាញសារព័ត៌មានរបស់សារព័ត៌មានធំដូចជា Bloomberg ឬក៏សារព័ត៌មានផ្សេងៗគេកំពុងតែវែកញែកគ្នាថាតើនរណាហ៊ានឲ្យសហរដ្ឋអាមេរិកខ្ចីលុយបន្ថែមទៀតនៅក្នុងពេលបច្ចុប្បន្នខណៈដែលសហរដ្ឋអាមេរិកจะពាក់លុយរហូតដល់ទៅ40 trillion ប្រសិនបើយើងមើលអ្នកវិភាគទូទៅដែលគាត់មានជំនាញមកពីស្ថាប័នធំៗក៏គាត់បានជជែករឿងនឹងដូចគ្នាដែរគាត់បាននិយាយថាសហរដ្ឋអាមេរិកអស់អ្នកខ្ចីលុយសហរដ្ឋអាមេរិកកំពុងតែស្ថិតនៅក្នុងវិបត្តិមួយទៅអញ្ចឹងនេះគឺជារឿងរ៉ាវមួយដែលយើងនឹងជជែកគ្នាដែរហើយនេះគឺជាអ្វីដែលកំពុងតែកើតមានទន្ទឹមនឹងការត្រេកអរទន្ទឹមនឹងការសប្បាយសម្រាប់ប្រិយមិត្តមួយចំនួនវាជាក្តីសង្ឃឹមណាសម្រាប់អ្នកដែលជាប់នៅក្នុងតម្លៃខ្ពស់យើងក៏នឹងជំរាបជូនថាវាគឺជាពេលវេលាដែលយើងអាចមើលឃើញថាភាពរ៉ាំរ៉ៃនៃសេដ្ឋកិច្ចរបស់ពិភពលោកនៅតែបន្តហើយនឹងបន្តកើនឡើងទៀតមិនថាចេញពីមុំរបស់សហរដ្ឋអាមេរិកមិនថាចេញពីមុំរបស់ចិនឬក៏មិនថាចេញពីមុំរបស់ប្រទេសជប៉ុនយើងនឹងឃើញវិបត្តិសេដ្ឋកិច្ចដែលនឹងអាចអស់បន្លាយនៅក្នុងរយៈពេលយូរទៀតបន្ថែមទៀត5ទៅ10ឆ្នាំទៀតតម្រាំតែបញ្ហាតទៅជាមួយនឹងហិរញ្ញវត្ថុឬក៏តម្រាំតែការស្ដារឡើងវិញនៃនយោបាយសេដ្ឋកិច្ចរបស់ពិភពលោកចាប់ផ្ដើមស្ថិតនៅក្នុងដំណើរផ្សះផ្សាឬក៏ដំណើររូបរួមមួយដែលនឹងធ្វើឲ្យសេដ្ឋកិច្ចរបស់ពិភពលោកត្រឡប់មកភាពល្អឬក៏តម្រាំតែពិភពលោករកផ្លូវក្នុងការបែងចែកប៉ូលពីរដែលធ្វើឲ្យសេដ្ឋកិច្ចរបស់ពួកគេរឹងមាំតាមរយៈគោលនយោបាយនៃប៉ូលនីមួយមុនចូលទៅដល់រឿងរ៉ាវទាំងអស់ហ្នឹងយើងចូលទៅតម្លៃរបស់ហាងឆេងមាសបន្តិចសិនមាសនៅក្នុងពេលបច្ចុប្បន្នឈរនៅក្នុងតម្លៃខ្ពស់ហើយគឺ$567វាអាចនឹងឡើងរហូតដល់ទៅ$574នៅក្នុង1 G $567នៅក្នុង1 G ជាតម្លៃបច្ចុប្បន្នស្មើនឹង$5,677.78 សេននៅក្នុង1តម្លឹង$5,677.78 សេននៅក្នុង1តម្លឹងសម្រាប់អោនគឺ$4,672នៅក្នុង1អោន$4,672នៅក្នុង1អោនក្រាមគឺ$150.21 សេននៅក្នុង1ក្រាម$150.21 សេននៅក្នុង1ក្រាមគីឡូគឺ150000ជាតម្លៃដែលយើងធ្លាប់និយាយតែវាគង់ទៅដល់$15,210.59 សេននៅក្នុង1គីឡូ$15,210.59 សេននៅក្នុង1គីឡូសូមអបអរសាទរសម្រាប់អ្នកដែលគាត់ទុកមាសនៅដល់ថ្ងៃនេះឬក៏គាត់នឹងបន្ថយក្នុងការទុកមាសទៀតនៅក្នុងថ្ងៃនេះប្រសិនបើមាសនៅក្នុងថ្ងៃនេះប្រសិនបើតម្លៃមាសឡើងដល់ទៅ$4,680និង$4,700តម្លៃនេះមិនត្រូវបានលក់ចេញទេយើងនឹងឃើញមាសបន្តទៅទៀតនៅក្នុងតម្លៃ$4,750 $4,800 $4,900 ហើយឆ្ពោះទៅតម្លៃខ្ពស់ខ្លាំងមែនទែនគឺ$5,000នៅក្នុងមួយអោនអញ្ចឹងយើងត្រូវមើលសំខាន់ពិតគឺនៅថ្ងៃនេះតើតម្លៃមាសវានឹង reject វានឹងត្រឡប់មកវិញឬក៏មានការលក់ច្រើនទេនៅក្នុងតម្លៃ$4,680ហ្នឹងគឺរឿងទី1រឿងទី2បើសិនវាទៅដល់តម្លៃហ្នឹងហើយវាឆ្ពោះទៅផុតពីតម្លៃ$4,750រងចាំលក់នៅក្នុងតម្លៃ$4,900ទៅតម្លៃមាសនឹងឡើងខ្លាំងហើយអ្នកដែលគេព្យាករថាអាចឡើងដល់$5,000នៅក្នុងមួយអោនហ្នឹងវាអាចទៅរួចហេតុអ្វីក៏អាចទៅរួចវាតទៅជាមួយនឹងគោលនយោបាយនៃការដំឡើងអត្រាការប្រាក់សហរដ្ឋអាមេរិកដែលនៅក្នុងខែកញ្ញាហ្នឹងគឺយើងជឿថានឹងមិនមានការដំឡើងអត្រាការប្រាក់ទេ
សម្រាប់ support តម្លៃទាបរបស់វាបើសិនមកមាសថ្ងៃនេះប៉ះនៅក្នុងតម្លៃ 4640 វានឹងបន្តទៅតម្លៃ $4,580 នៅក្នុងមួយអោនហើយនឹងវាបន្តទៅតម្លៃ $4,550 និង $4,520 នៅក្នុងមួយអោនចំពោះតម្លៃដែលទាបគឺជាតម្លៃដែលវាធ្លាប់ rebound នៅក្នុងថ្ងៃទី20 ខែនៅក្នុងថ្ងៃទី20 ខែសីហាគឺ $4,450 $4,450 សម្រាប់មាសនៅក្នុងពេលនេះគឺជាពេលវេលាដែលមាសកំពុងតែស្ទុះឡើងហើយពីព្រោះម្នាក់យល់ឃើញថាសហរដ្ឋអាមេរិកដល់ទីទាត់ហើយការផ្សាយអំពីសហរដ្ឋអាមេរិកវាធ្ងន់ធ្ងរតិចដែរហើយយើងឃើញសារព័ត៌មានខ្មែរថាពលរដ្ឋអាមេរិកប្រើពេលរយៈពេលប្រហែលឆ្នាំនៅក្នុងការយកទៅផ្សព្វផ្សាយវាមិនគិតរបៀបហ្នឹងទេបើគិតរបៀបហ្នឹងវាទៅជាបញ្ហាធ្ងន់មួយប៉ុន្តែបើយើងគិតរបៀបហ្នឹងយើងអាចឃើញតួលេខរបស់គាត់និយាយហ្នឹងគឺត្រឹមត្រូវតែទៅជាមួយនឹងពេលបច្ចុប្បន្នរដ្ឋាភិបាលសហរដ្ឋអាមេរិកកំពុងតែពិបាកក្នុងការស្វែងរកមនុស្សដើម្បីខ្ចីប្រាក់ហេតុអីក៏ពិបាកពីព្រោះនៅក្នុងពេលបច្ចុប្បន្ននេះអ្នកដែលខ្ចីប្រាក់ធំរបស់សហរដ្ឋអាមេរិកមានដូចជាចិនមានដូចជាប្រទេសជប៉ុនកំពុងតែជួបបញ្ហារៀងខ្លួនសម្រាប់ចិនកំពុងតែជួបបញ្ហាជាមួយនឹងសង្គ្រាមពាណិជ្ជកម្មជាមួយនឹងភូមិសាស្ត្រនយោបាយហើយជាមួយនឹងការប្រកួតប្រជែងជាមួយនឹងសហរដ្ឋអាមេរិកទៅលើការកាន់កាប់សេដ្ឋកិច្ចរបស់ពិភពលោកចិនលែងចង់បានឬក៏ចិនលែងយកលុយរបស់ខ្លួនយកមកឲ្យសហរដ្ឋអាមេរិកខ្ចីដើម្បីទទួលបានអត្រាការប្រាក់ឬក៏ដើម្បីភាពរឹងមាំនៃប្រាក់យន់របស់ខ្លួនទៀតហើយចិនកំពុងផ្លាស់ប្ដូរគោលនយោបាយដើម្បីឲ្យប្រាក់យន់របស់ខ្លួនរឹងមាំតាមរយៈគោលនយោបាយរបស់ខ្លួនផ្ទាល់ហើយការពឹងផ្អែកទៅលើដុំមាសដូចដែលយើងជជែកគ្នារាល់ដងសម្រាប់ប្រទេសជប៉ុននៅក្នុងពេលបច្ចុប្បន្នលុយយេនកំពុងតែធ្លាក់ខ្លាំងរដ្ឋាភិបាលប្រទេសជប៉ុនប្រសិនបើមិនមានអន្តរាគមន៍ណាមួយជួយពីសហរដ្ឋអាមេរិកយើងគ្រាន់តែសហរដ្ឋអាមេរិកចាប់ដើមចេញអន្តរាគមន៍ដើម្បីចំណាយលុយទៅទិញលុយយេនចូលទៅក្នុងប្រព័ន្ធសេដ្ឋកិច្ចតាមរយៈការលក់នៅដបូងដៃគឺលក់នៅលុយអឺរ៉ូក្រោយមកទៀតនឹងទទួលបញ្ចាំនៅបានបំណុលរបស់ប្រទេសជប៉ុនដែលគាត់បានទិញពីសហរដ្ឋអាមេរិកហើយចាក់សាច់ប្រាក់ចូលទៅក្នុងលុយយេនរបស់ប្រទេសជប៉ុនវិញយើងឃើញថាមានការផ្លាស់ប្ដូរតែម្ដងសហរដ្ឋអាមេរិកកំពុងតែខ្វះខាតលុយបច្ចុប្បន្ននេះសហរដ្ឋអាមេរិកចាយលុយប្រមាណជា7 trillion នៅក្នុងមួយឆ្នាំហើយចំណូលរបស់សហរដ្ឋអាមេរិកមានតែ5 trillion ចុះសហរដ្ឋអាមេរិកមានលុយមកវិញណាដូចយើងជជែកគ្នាពីម្សិលមិញសហរដ្ឋអាមេរិកនឹងបោះពុម្ពមូលបត្របំណុលថ្មីដែលយើងហៅថា Treasury note ឬក៏បានបំណុលនៅក្នុងរយៈពេលខ្លី2ឆ្នាំទៅ10ឆ្នាំនៅក្នុងបរិមាណយ៉ាងសន្ធឹកសន្ធាប់ដើម្បីយកលុយទៅសងផងដើម្បីយកលុយទៅទប់ចំណាយផងប៉ុន្តែជាបញ្ហានោះគឺនៅក្នុងពេលបច្ចុប្បន្នគឺជាយថាបានបំណុលឬក៏មូលបត្របំណុលនៅក្នុងរបស់សហរដ្ឋអាមេរិកនៅក្នុងរយៈពេល2ឆ្នាំក្តីឬក៏ក្រោម10ឆ្នាំក្តីនឹងជួបបញ្ហារោគអ្នកទិញពិបាកដូចគ្នាដោយសារតែបញ្ហាតែប៉ុណ្ណានឹងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកចុះខ្សោយចាំទោះបីជាសហរដ្ឋអាមេរិកប្រើយុទ្ធសាស្ត្រ debt rollover មានថាយកបំណុលថ្មីសងបំណុលចាស់ហើយយកអត្រាការប្រាក់ទាបតែសងអត្រាការប្រាក់ខ្ពស់វាប្រហែលជាអាចទៅរួចពីព្រោះសហរដ្ឋអាមេរិកនឹងប្រឈមមុខជាមួយនឹងតម្រូវការរបស់អ្នកវិនិយោគដែលចង់ទិញដែលត្រូវការទិញនៅមូលបត្របំណុលក្នុងរយៈពេល2ឆ្នាំក្តីឬរយៈពេល5ឆ្នាំក្តីឬក៏រយៈពេល10ឆ្នាំក្តីពួកគេនឹងត្រូវការអត្រាការប្រាក់ខ្ពស់ហើយចង់មិនចង់យើងឃើញនឹងសហរដ្ឋអាមេរិកនឹងដំណើរអត្រាការប្រាក់នោះបំណុលរបស់សហរដ្ឋអាមេរិកនឹងបន្តកើនឡើងយើងឃើញអូបាម៉ាក៏ចាយលើGeorge W. Bush ហើយត្រាំនោះក៏ចាយលើបារ៉ាក់អូបាម៉ាក្រោយមកទៀតโจ Biden ក៏ឡើងកាន់តំណែងក៏ចាយលើត្រាំបន្ទាប់ពីโจ Biden ធ្លាក់ទៅវិញត្រាំឡើងមកវិញត្រាំក៏នៅតែចាយលុយលើโจ Biden ទៅដែរសរុបមករដ្ឋាភិបាលរបស់សហរដ្ឋអាមេរិកត្រូវការលុយសន្ធឹកសន្ធាប់ឆ្នាំនេះសហរដ្ឋអាមេរិកត្រូវការលុយ 1.8 trillion ឆ្នាំក្រោយសហរដ្ឋអាមេរិកត្រូវការលុយ 2 trillion ហើយឆ្នាំបន្តទៀតនឹងត្រូវការលុយលើស 2 trillion ដូចនេះបំណុលការធ្លាក់ចុះអត្រាការប្រាក់អតិផរណានិងសេដ្ឋកិច្ចរបស់សហរដ្ឋអាមេរិកនឹងកើនជាបញ្ហាសម្រាប់សហរដ្ឋអាមេរិកខ្លាំងទីដៅដែលគេនិយាយថាសហរដ្ឋអាមេរិកនឹងបង់សងអត្រាការប្រាក់ប្រមាណជា2 trillion នៅក្នុងមួយឆ្នាំអាចនឹងកើតពីព្រោះនៅក្នុងឆ្នាំ2026គ្រាន់តែការបង់សងអត្រាការប្រាក់សហរដ្ឋអាមេរិកគឺ 1.1 trillion កម្ចីបរទេសនៅក្នុងពេលបច្ចុប្បន្នកំពុងតែស្ថិតនៅក្នុងភាពស្រួយផុយស្រួយមែនទែនចិនក៏ចង់លក់មូលបត្របំណុលរបស់សហរដ្ឋអាមេរិកចោលហើយប្រសិនបើមាននិន្នាការមួយនៃមូលបត្របំណុលទាំងអស់ធ្លាក់ថៃនៃប្រាក់ដុល្លារធ្លាក់ថៃប្រកាសជាយើងឃើញចិនកំពុងតែស្ទុះទាលក់នៅមូលបត្របំណុលរបស់សហរដ្ឋអាមេរិកបន្ថែមឲ្យទិញមាសចូលបន្ថែមសរុបរួមនៅក្នុងពេលបច្ចុប្បន្នគេជឿជាក់ថាបានបំណុលរបស់សហរដ្ឋអាមេរិកតែជាដៃគូប្រកួតប្រជែងយុទ្ធសាស្ត្រជាមួយមាសនៅក្នុងពេលបច្ចុប្បន្ននេះកំពុងស្ថិតនៅក្នុងដំណាក់កាលពិបាកហើយបើសិនជាមិនទាន់មានព័ត៌មានណាចេញមួយមកទេដើម្បីកាត់សេចក្តីអំពីបញ្ហាទាំងអស់នេះតម្លៃមាសពិតជាខ្ពស់
ពិតជាឈ្មោះការឡើងរហូតដល់ទៅចុងឆ្នាំរហូតដល់ទៅមានការសម្រេចចិត្តនៃការកាត់បន្ថយអត្រាការប្រាក់ដំឡើងអត្រាការប្រាក់ឬក៏រក្សាអត្រាការប្រាក់ទើបមានការប្រែប្រួលនេះគឺជាអ្វីដែលយើងអាចមើលឃើញហើយជាអ្វីដែលមនុស្សកំពុងតែបុកទិញតម្លៃមាសឥឡូវនេះយើងងាកទៅមើលការប្រជុំរបស់ធនាគារកណ្ដាលសហរដ្ឋអាមេរិកដែលនឹងធ្វើឡើងនៅក្នុងខែកញ្ញានៅថ្ងៃទី15និង16ទៅលើការសម្រេចចិត្តនៃការដំឡើងអត្រាការប្រាក់ឬក៏កាត់បន្ថយអត្រាការប្រាក់យើងឃើញថាភាគរយចាប់ផ្ដើមកើនឡើងហើយតែទៅជាមួយនឹងការរក្សាអត្រាការប្រាក់នៅក្នុងពេលបច្ចុប្បន្ននេះគឺកើនឡើងរហូតដល់ទៅ 60.1% តួលេខនេះវាកើនឡើងពីខែកញ្ញាមានត្រឹមតែ 45% ទេដែលធនាគារកណ្ដាលសហរដ្ឋអាមេរិកនឹងរក្សាអត្រាប្រាក់ប៉ុន្តែចូលមកដល់ថ្ងៃនេះបន្ទាប់ពីរបាយការណ៍ផ្សេងៗបានចេញមកយើងឃើញថានៅថ្ងៃទី25ខែសីហាខុសពីថ្ងៃទី5ខែសីហាវាកើនឡើងរហូតដល់ 60.1% ហើយតេតិនជាមួយនឹងលទ្ធភាពនៃការដំឡើងអត្រាការប្រាក់អាចធ្វើទៅបានគឺស្ថិតនៅក្នុងតម្លៃ 39.9% នៅក្នុងដើមខែប្រសិនរបាយការណ៍ Non-Farm Payroll នឹងបន្តភាពពិបាកបន្ថែមទៅទៀតតួលេខនៃទីផ្សារការងាររបស់សហរដ្ឋអាមេរិកអាចឡើងទៅ 4.3% ឬក៏បង្ហាញអំពីភាពអសកម្មរបស់ពលរដ្ឋសហរដ្ឋអាមេរិកក្នុងការស្វែងរកការងារធ្វើបន្ថែមយើងនឹងឃើញតម្លៃមាសឬក៏លទ្ធភាពរបស់មាសកើនឡើងខ្លាំងណាស់សម្រាប់តម្លៃមាសនៅក្នុងពេលបច្ចុប្បន្នសូមបងប្អូនកុំភ្លេចសរុបរួមណាមើលនៅក្នុងតម្លៃ $4,680 នៅក្នុងមួយអោនបើសិនបើវាប៉ះនៅក្នុងតម្លៃនេះហើយប៉ះទៅដល់តម្លៃ $4,700 នៅក្នុងមួយអោនទុកសិនទៅរងចាំវាឲ្យវាប៉ះនៅក្នុងតម្លៃ $4,750 បងប្អូននឹងឃើញវានឹងឈ្មោះទៅតម្លៃ $4,800 ហើយនឹងឈ្មោះទៅតម្លៃ $5,000 នៅក្នុងមួយអោនយ៉ាងណាមិញអ្វីដែលខ្ញុំជំរាបជូនបងប្អូនវាគ្រាន់តែជាការវិភាគនិងការមើលឃើញមួយជ្រុងតែប៉ុណ្ណោះវាអាស្រ័យទៅលើបងប្អូនផ្ទាល់ហើយតើទៅជាមួយនឹងការលក់មាសបើសិនបើតម្លៃអ្នកដែលគាត់ទិញចាប់ដើមចំណេញច្រើនហើយអាចបញ្ចេញបានខ្លះគុំបញ្ចេញមាសម្ដងទាំងអស់នៅពេលដែលមាសកំពុងតែឡើងថ្លៃបើតែការលុយឬក៏យើងខ្លាចថាវាធ្លាក់មកវិញយើងបញ្ចេញនៅបរិមាណមួយនៅក្នុងបរិមាណតិចណា 100% វាចេញយ៉ាងច្រើន25ទៅ30បានហើយប៉ុន្តែនៅពេលដែលមាសវាឡើងទៅដល់កំហុកហើយចាប់ដើមលក់ថែមទៀតយើងបញ្ចេញមាសបន្ថែមទៀតទុកមាសមួយនៅក្នុងរយៈពេលវែងបន្ថែមទៀតដែលការលក់របស់យើងវាមិនទៅទាំងអស់ណាបើសិនបើយើងលក់ទៅម្ដងទៅទាំងអស់អានឹងធ្ងន់ណាស់ពីព្រោះពេលវេលានៃការសន្សំរបស់យើងក៏វាមានច្រើនដែរហើយពេលវេលារងចាំផលចំណេញរបស់យើងគឺក៏វាមិនមែនជាលើកក៏មិនមែនតែម្ដងណាវាមានច្រើនដងនៅពេលដែលមាសកំពុងតែកើនឡើងយើងទៅដល់សង្គ្រាមពន្ធឬក៏បញ្ហាអតិផរណាបន្តិចសិនតើតើជាមួយនឹងសហរដ្ឋអាមេរិកនិងប្រទេសកាណាដារឿងនេះមិនមែនតែជារឿងរបស់សហរដ្ឋអាមេរិកនិងកាណាដាទេប៉ុន្តែវាជារឿងផ្ទៃក្នុងរបស់សហរដ្ឋអាមេរិកផងដែរកាលពីថ្ងៃស្អែកនេះមេដឹកនាំរបស់ប្រទេសកាណាដាលោក Mark Carney បានប្រកាសអំពីសង្គ្រាមចំនេះយើងអាចហៅថាសង្គ្រាមពន្ធលោក Mark Carney បាននិយាយថាយើងស្ថិតនៅក្នុងសង្គ្រាមនៅពេលដែលយើងត្រូវបានគេវាយប្រហារការថ្លែងនេះគឺថ្លែងនៅមុខសារព័ត៌មាននៅទីក្រុងអូតាវ៉ានៅព្រឹកថ្ងៃសៅរ៍ហើយបន្ទាប់មកសហរដ្ឋអាមេរិកបានដាក់ពន្ធគយ 50% ទៅលើទំនិញរបស់ប្រទេសកាណាដាទាំងអស់ដែលមានបរិមាណឬក៏តម្លៃសរុបស្មើនឹង 20,000 លានបន្ទាប់ពីការចរចាទាក់ទងជាមួយនឹងពាណិជ្ជកម្មសហរដ្ឋអាមេរិកនិងប្រទេសកាណាដានឹងបរាជ័យដែលពន្ធរបស់សហរដ្ឋអាមេរិកដាក់ទៅលើប្រទេសកាណាដានឹងគឺអនុវត្តនៅពាក់កណ្ដាលយប់ថ្ងៃសុក្រតែម្ដងសម្រាប់ការឆ្លើយតបរបស់ប្រទេសកាណាដាបានឆ្លើយតបវិញគាត់ថាគាត់នឹងដាក់ពន្ធគយត្រឡប់ទៅវិញទៅសហរដ្ឋអាមេរិកដែលអនុវត្តចាប់ពីថ្ងៃទី8ខែកញ្ញាទៅលើផលិតផលដូចជាដែកថែបផលិតផលទឹកដោះគោគ្រឿងអេឡិចត្រូនិកគ្រឿងបរិក្ខារផ្សេងៗឧបករណ៍កសិកម្មផងដែរសម្រាប់ប្រទេសកាណាដាបានលើកឡើងថារដ្ឋបានប្រមានសហរដ្ឋអាមេរិកកុំឲ្យព្យាយាមបំបាក់ប្រទេសកាណាដាប៉ុន្តែបច្ចុប្បន្ននេះប្រទេសកាណាដាអាចគ្រប់គ្រងខ្លួនឯងហើយកំពុងតែរឹងមាំជាពិសេសគឺមិនចាំបាច់ពឹងផ្អែកទៅលើសហរដ្ឋអាមេរិកទៀតទេងាកទៅលើសារគាំទ្រទៅលើការសម្រេចចិត្តរបស់លោក Mark Carney យើងឃើញថាមានការបោះឆ្នោតគាំទ្រលោក Mark Carney នឹងរហូតដល់ទៅ 67% នៅក្នុងប្រទេសកាណាដាបើយើងងាកទៅសហរដ្ឋអាមេរិកវិញកំពុងតែមានបញ្ហាទៅលើគណៈបកទាំងពីរគណៈបកសេនាធិការរដ្ឋនិងគណៈបកប្រជាធិបតេយ្យដែលលើកឡើងទាក់ទងជាមួយនឹងអតិផរណារឿងដែលសំខាន់បំផុតគឺធនាគារកណ្ដាលសហរដ្ឋអាមេរិកអាចជាប់គាំងក្នុងគោលនយោបាយថាតើនឹងសម្រេចចិត្តក្នុងការតម្លាអត្រាការប្រាក់ឬក៏ក្នុងការទម្លាក់អត្រាការប្រាក់ឬក៏រក្សាអត្រាការប្រាក់ពីព្រោះពន្ធគយប្រសិនបើវាកើតឡើងមែនក្រុមហ៊ុនរបស់សហរដ្ឋអាមេរិកឬក៏អ្នកនាំចូលរបស់សហរដ្ឋអាមេរិកនឹងត្រូវចំណាយបន្ថែមទៀតតែធ្វើឲ្យតម្លៃចាយវាយពលរដ្ឋសហរដ្ឋអាមេរិកនឹងកាន់តែពិបាកខ្លាំងទៅនេះគឺជាអ្វីដែលយើងកំពុងតែឃើញហើយនេះគឺជាអ្វីដែលយើងកំពុងតែមើលផងដែរពីព្រោះគោលនយោបាយរបស់សហរដ្ឋអាមេរិកបើយើងនិយាយសម្រាប់អ្នកទិញដូរលក់មាសមានរឿងសំខាន់ទៅជជែកគ្នា
តែបើយើងមើលទៅលើភូមិសាស្ត្រនយោបាយវិញយើងអាចឃើញថាសម្រាប់លោក Donald Trump អានេះមិនមែនជាការចង់បានពន្ធទេពីព្រោះលោក Donald Trump ដូចជាមិនចង់បានពន្ធពីកាណាដាប្រមាណទេមានចង់ទិញកាណាដាយកមកធ្វើជារដ្ឋរបស់សហរដ្ឋអាមេរិកផងអ្វីដែលសហរដ្ឋអាមេរិកឬក៏អ្វីដែលលោក Donald Trump គាត់ចង់បាននោះគឺការប្រើប្រាស់អំណាចពន្ធគៀបសង្កត់ទៅលើកាណាដាឲ្យកាណាដាធ្វើអ្វីដែលសហរដ្ឋអាមេរិកចង់បានហើយពីព្រោះដីរបស់កាណាដាមានលោហៈកម្រយ៉ាងច្រើនដូចជា nickel, cobalt, lithium រួមជាមួយនឹងលោហៈសំខាន់ទៀតដែលសហរដ្ឋអាមេរិកយកមកប្រើប្រាស់បានផលិតជាអាគុយរថយន្តអគ្គិសនីគ្រឿងអេឡិចត្រូនិកបច្ចេកវិទ្យានិងឧស្សាហកម្មការពារជាតិផងដែរយើងឃើញថាការបរាជ័យការចរចាគ្នានេះគឺបន្ទាប់ពីខាងលោក Donald Trump ឬក៏សហរដ្ឋអាមេរិកផ្លាស់ប្ដូរភ្លាមចង់ឲ្យប្រទេសកាណាដាគ្រប់គ្រងឬក៏ផ្ដល់សិទ្ធិដល់ឧស្សាហកម្មសហរដ្ឋអាមេរិកតែមួយទៅលើការគ្រប់គ្រងរ៉ែកម្ររបស់កាណាដាមិនទេតែអានេះគឺយុទ្ធសាស្ត្រទោះបីជាមិនទិញក៏កាយក្រោយទៅកាណាដាក៏ជារបស់សហរដ្ឋអាមេរិកដែរព្រោះបើយើងមើលទំហំពាណិជ្ជកម្មឬក៏បើសិនជាយើងមើលបន្ថែមទៅទៀតតើតើជាមួយនឹងអាវុធយុទ្ធសាស្ត្រដែលគេត្រូវបានស្គាល់ថាជាលោហៈកម្រឬក៏រ៉ែកម្រនេះប្រសិនបើប្រទេសកាណាដាក៏ចុះកិច្ចព្រមព្រៀងជាមួយសហរដ្ឋអាមេរិកមានន័យថា 90% នៃសេដ្ឋកិច្ចរបស់ប្រទេសកាណាដាពឹងផ្អែកទៅលើសហរដ្ឋអាមេរិកហើយកាណាដាលែងទៅពឹងផ្អែកទៅលើតំបន់អឺរ៉ុបលែងពឹងផ្អែកទៅលើអាស៊ីហើយបច្ចុប្បន្ននេះកាណាដាអាចពឹងផ្អែកទៅលើសហរដ្ឋអាមេរិក 50% អឺរ៉ុប 25% អាស៊ី 25% ដូចលោក McConnell គាត់និយាយបើសិនជាសហរដ្ឋអាមេរិកដាក់ពន្ធគយទៅលើប្រទេសកាណាដានឹងបង្កើនការលក់ទៅតំបន់អាស៊ីនិងតំបន់អឺរ៉ុបហើយធ្វើយ៉ាងណាមិនពឹងផ្អែកទៅលើសហរដ្ឋអាមេរិកសរុបរួមតើតើជាមួយនឹងសង្គ្រាមពន្ធដែលកាណាដាប្រកាសឲ្យសហរដ្ឋអាមេរិកកំពុងតែទទួលយកនឹងអូសបន្លាយស្ថានភាពនេះវាគឺជាបញ្ហាមួយធំតែម្ដងសម្រាប់តំបន់អឺរ៉ុបរួមជាមួយនឹងសហរដ្ឋអាមេរិកតែវាគឺជាសារព្រមានទៅអឺរ៉ុបដែរអញ្ចឹងបើសិនបើសង្គ្រាមពាណិជ្ជកម្មបានកើតឡើងនៅតំបន់អឺរ៉ុបផ្ទាល់ខ្លួនឯងជាតិខ្លួនឯងណាខណៈដែលសហរដ្ឋអាមេរិកកំពុងតែព្យាយាមបង្កើតឥទ្ធិពលនយោបាយរបស់ខ្លួនទៅលើសម្ព័ន្ធមិត្តរបស់ខ្លួនអានឹងយើងអាចមើលឃើញថាផលប៉ះពាល់ធំបានកើតនៅសហរដ្ឋអាមេរិកជាមួយនឹងកាណាដាឬក៏តំបន់អឺរ៉ុបដែលនឹងធ្វើឲ្យតម្រូវការជាសកលឬក៏ការផ្គត់ផ្គង់ជាសកលខ្សែសង្វាក់ផ្គត់ផ្គង់ជាសកលមានការរអាក់រអួលហើយកំណើនសេដ្ឋកិច្ចនឹងបន្តស្ថានភាពយ៉ាប់យ៉ឺននិងបន្តស្ថានភាពលំបាកថែមទៅទៀតសម្រាប់តម្លៃមាសយើងអាចមើលឃើញថាធនាគារកណ្ដាលសហរដ្ឋអាមេរិកទំនងជាពិបាកក្នុងការរកហេតុផលដើម្បីកាត់បន្ថយអត្រាការប្រាក់ពីព្រោះហេតុផលតើតើជាមួយនឹងអតិផរណាជុំវិញទៅលើតម្លៃទំនិញរបស់សហរដ្ឋអាមេរិកវាមានច្រើនរាប់តាំងពីសង្គ្រាមនៅអ៊ីរ៉ង់រាប់តាំងពីសង្គ្រាមពាណិជ្ជកម្មដែលសហរដ្ឋអាមេរិកកំពុងតែបង្កើតនៅជុំវិញពិភពលោករួមជាមួយនឹងតំបន់អឺរ៉ុបរួមនឹងប្រទេសកាណាដានេះផងដែរហ្នឹងក៏ជាបញ្ហាធ្ងន់ធ្ងរដែរតែសហរដ្ឋអាមេរិកត្រូវកំពុងតែមាននិន្នាការច្បាស់សម្រាប់ខ្លួនឯងណាគឺការគ្រប់គ្រងធម្មពលរបស់ពិភពលោកនៅអឺរ៉ង់នោះគឺព្យាយាមគ្រប់គ្រងធម្មពលដែលតេតទៅជាមួយនឹងឧស្ម័នតេតទៅជាមួយនឹងប្រេងហើយតេតទៅនឹងជាមួយនឹងសម្ព័ន្ធមិត្តរបស់ខ្លួននឹងបណ្ដាប្រទេសផ្សេងទៀតតែកំពុងតែរកស៊ីជាមួយនឹងសហរដ្ឋអាមេរិកកំពុងតែព្យាយាមគ្រប់គ្រងធម្មពលជាអាវុធយុទ្ធសាស្ត្រដែលហៅថាលោហៈកម្រតាមរយៈការធ្វើពាណិជ្ជកម្មការរយៈការដាក់ពន្ធគយដើម្បីឲ្យប្រទេសទាំងអស់ហ្នឹងចូលទៅលើកិច្ចព្រមព្រៀងណាមួយដែលសហរដ្ឋអាមេរិកអាចគ្រប់គ្រងទៅលើរ៉ែដែលជាលោហៈកម្រសហរដ្ឋអាមេរិកត្រូវការដែលមិនចាំបាច់ពឹងផ្អែកទៅលើប្រទេសចិនដូចនៅក្នុងពេលបច្ចុប្បន្ននឹងអញ្ចឹងនេះគឺជាអ្វីដែលកំពុងតែកើតហើយយើងអាចឃើញថាបញ្ហារបស់កាណាដានិងសហរដ្ឋអាមេរិកនឹងអស់បន្លាយតទៅទៀតសូមអរគុណសូមជម្រាបលា